កូវីដ-19 ចាប់ផ្ដើមមានហើយ លោកជំទាវបណ្ឌិត ពេជ ចន្ទមុន្នី អំពាវនាវការពារខ្លួនអំពីការឆ្លងជំងឺនេះ ដោយធ្វើការពាក់ម៉ាស់នៅទីកន្លែងមានមនុស្សច្រើន។ លោកជំទាវបណ្ឌិត ពេជ ចន្ទមុន្នី បានឲ្យដឹងនៅលើបណ្ដាញសង្គមហ្វេសប៊ុក នាយប់ថ្ងៃអាទិត្យនេះថា ជំងឺកូវីដ-19 ចាប់ផ្ដើមទៀតហើយ សូមបងប្អូនប្រជាពលរដ្ឋយើងធ្វើការការពារខ្លួនអំពីការឆ្លងជំងឺនេះ ដោយធ្វើការពាក់ម៉ាស់នៅទីកន្លែងដែលមានមនុស្សច្រើន លាងដៃឲ្យបានញឹកញាប់ ហើយបើខ្លួនមានអាការៈផ្ដាសាយ សូមពាក់ម៉ាស់ដើម្បីការពារកុំឲ្យចម្លងទៅអ្នកដទៃ។ ជាមួយគ្នានេះដែរ លោកជំទាវអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋធ្វើការចាក់វ៉ាក់សាំងការពារជំងឺកូវីដ-19 ចំពោះប្រជាពលរដ្ឋដែលមានសុខភាពប្រឈមទៅនឹងហានិភ័យខ្ពស់ ដូចជាមនុស្សចាស់ជាដើម។ ក្រសួងសុខាភិបាលបានឲ្យដឹងថា នៅថ្ងៃទី16 ខែឧសភា ឆ្នាំ2025 ករណីឆ្លងថ្មី 0នាក់ ករណីជាសះស្បើយ 2នាក់ និងករណីស្លាប់ 0នាក់។ នេះបើតាមសេចក្តីជូនព័ត៌មានស្តីអំពីការសរុបស្ថានភាពជំងឺកូវីដ-19 ក្នុងព្រះរាជាណាចក្រកម្ពុជា។